สาธุสาธุประเพณนะไปจังลมมาจังลมดับสงบใจจำรานลมบางสับหายนะลมน้ำลมเบตาลมบางขับไล่จอดใจเดจ่าจำรานประคันสลายจุมมหาจำบานหายไปจังสมโลกเชิญงบเดจ่าประต่อบรรทอมจวบเจริญรักจับเป็นนิเดียรอบของปีดำไรประคันสลาบนเดียรอบปีคุณดำไรยันเดียดาไปตาได้ลูกเข้าไปความพร้อมของปีไทยและสาธุประเสริฐจำลองหมดโลกตามไปอย่างคนประเสริฐปีโกสดาตะโกสดาภัยกนาโกโกปิจารณาองปีคุณดำไรยันเดียดาไปตาตามไปเมนทอกัตยูกัตบีจิตาทอจำปุลุงนำเมนคุณเป็นจับเป็นนิเป็นเรียนนิโตตะโกจาราคนไทยนะปัญจังยังคิดจินักเรียนกระสมจำรานทางสลาจุนยกไปปานตะโกจิกัดอย่างไรจุนตนใส่ในนั้นมาตายมันเราจำรานทางสลายังคิดจินักเรียนกระสมเชียงเรียกรอบจับตังตะโกจับประเด็นสังทิมกตมพัวโลกเมตตาไปตาโลกเมตตาทัพปาโลกมีการตบปากยังมาได้ในกระบวนการใบบัตรแทนสาบนจำทรงองค์รับกองใส่ตรังรับสรับโดดต่อไปไปบังบังเองI'm not afraid of the dark.
Thank you.
ប៉ាចូលគៀនមកឡើងប៉ាចូលគៀនមកប៉ាណាមកចូលគៀនគ្នាឡើងមកហ្នឹងហើយប៉ាប៉ាប៉ាកាត់កោទេប៉ាប៉ាខាងកូនស្រីប៉ាកាត់កោទេមកឈ្នៀងប៉ាណាវាមកឈ្នៀង
កូនប្រុសអង្គដឹកគុំបាយមកដល់មកបាយយើងឡើងកូនទៅតឹមគ្នាកូនដឹកគុំឡើងដឹកគុំបាទអរគុណណាស់ឥឡូវសូមកូនប្រុសស្រីទាំងពីរកូនទៅតឹមគ្នាណាកូនណាដឹកគុំឲ្យស្មើគ្នាហើយកូនបាយព្រះអរគុណមេត្តាបិតាយើងណាកូនណាហើយសូមកូនប្រុសស្រីទាំងពីរគុលទៅគុំហើយកណ្ណាក៏កូនយន្ត្រាលើកដៃហាត់ថាទាំងទ្វេណាកូនគោរពលោកអ្នកមានគុណហើយកូនចង់ស្ដាប់បញ្ចេះបន្តិចទៀតថាចុះហេតុអ្វីបានជាឲ្យកូនប្រុសស្រីទាំងពីរថ្វាយបង្គំមេត្តាបិតាណាកូនព្រោះថាការពីកូននៅពីតូចកូនឆ្មាកូនធំដឹងក្តីហើយកាលណាអ្នកម៉ាក់ប៉ានឹងហាស្ដីជាបន្តិចបន្តួចកូនមួយចង់កំផឹងមុខមិនឲ្យកូនមិនបាយជួងជាខឹងហ្នឹងទៅបាក់ស្ងាត់ទឹកដីទឹកមិនស្រេកបាយមិនរកទេណាកូនបើចឹងម៉ាក់ប៉ាហាស្ដីបដែបដៅកូនប្រុសស្រីដល់បីអ្វីថាដើម្បីឲ្យកូនប្រុសស្រីទាំងពីរមានសេចក្តីសុខសេចក្តីចម្រើនដើរទៅតាមធម៌ទៅដែលសង្គមគេទទួលយកបាននោះបើចឹងក្រែងរបស់កូនប្រុសស្រីទាំងពីរមានការផ្លាស់ប្តូរទៅបញ្ញាស្មារតីបែរជាប្រែទៅជាខឹងមេត្តាបិតាប្រាពាកកុហកកហឹងពាកកុរុះពាកកុរើទៅលើមេត្តាបិតាថ្ងៃនេះកូនត្រូវតាំងចិត្តអារម្មណ៍ដោយជាថ្លាណាកូនថ្វាយបង្គំមេត្តាបិតាដើម្បីកមាសំទោសនៅពាកពេចសម្ដីទាំងអស់ដែលកូនប្រើទៅលើមេត្តាបិតាមានការកុហកកហឹងឬក៏ប្រាអពិធពិធំពីឆ្កន់ឆ្កងពីមិនសំតំងទៅលើមេត្តាបិតានោះថ្ងៃនេះសូមឲ្យមេត្តាបិតាលោកខាងតៃដល់បៃតុងដល់កូនប្រុសស្រីទាំងពីរផងចុះឡើងលោកណាចែកថ្វាយបង្គំលើភ្លើងអ្នកម្ដាយយើងឡើងកូនកូនស្រីកូនប្រុសបាយគុំលើម្ដាយយើងរៀងខ្លួនកូននឹងឲ្យថ្វាយគុំកូននឹងឲ្យបាយគុំមកដល់ក្បាលយើងឲ្យដល់ភ្លើងអ្នកម្ដាយយើងណាកូនណានឹងហើយហើយឲ្យទៅមកយកដៃឯងលោកប៉ាកូនបាទមកខ្ញុំជាម្ដាយខ្ញុំលោកជាពុកណាអត្រាប្រណីអភ័យទោសអស់កូនប្រុសស្រីទាំងអស់នឹងការខកខ្វងយ៉ាងណាប្រាពាកទោសពីធំពីក្រពុំបោះសោះពីគំរូគំរឿនកែនេះយើងជាឪពុកជាខ្ញុំជាម្ដាយនឹងអត្រាប្រណីអភ័យទោសកូនប្រុសស្រីទាំងពីរសូមឲ្យកូនទាំងពីរនៅជាមួយគ្នាបានសេចក្តីសុខសេចក្តីចម្រើនគំតកាន់សុភមង្គលកាត់មានដល់កូនប្រុសស្រីទាំងពីរចាប់ពីពេលនេះតទៅបាទសាធុកូនសាធុនឹងឲ្យថាពីបងហើយកូនលើកជាចិត្តកាក់ជូនម្ដាយម្ដាយចឹងកូនលើកលើកទាំងអស់មកជួយលើកដែរណាជួយលើកហ្នឹងហើយលើកទៅប៉ាកាន់ដៃមកបាទណាកូនស្រីកាន់ក៏ហ្នឹងហើយ